ខ្ញុំបាទសូមគោរពជំរាបសួរទៅដល់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះខ្ញុំបានមានលើកយកនៅអត្តបទព័ត៌មានមួយទៀតហៃបាទដែលមានចំណងជើងថាមົນទីអបរំយុវជននិងកិលាខេតកណ្ដាលបាទដាក់បីចំណុចធំធំជូននាយករងវិទ្យាល័យហ៊ុនសែនសេរីភាពក្រោយពេលបែកឃ្លាយវីដេអូវីសឹកបាទ មកការពីរថ្ងៃម្សិលមិញនេះបន្ទាប់ពីបែកធ្លាយនៅវីដេអូឃ្លីបរបស់លោកនាយកសាលានៅវិទ្យាល័យហ៊ុនសែនសេរីភាពក្រុងតាក្មោតបាទវាយទៅលើសាសស្រីរួចមកបាទក៏មានអ្នកលេងបណ្ដាញសង្គមបានធ្វើការចែកចាយនៅវីដេអូឃ្លីបនេះឡើងភ្លុកទៅគ្រប់ទីបាទដោយមានមតិខ្លះក៏បានរិះគន់ហើយខ្លះទៀតបាទក៏បានសំដាយនៅការគ្រប់ត្រួតចំពោះលោកនាយកសាលាផងដែរបាទ បានណៃក្រោយពេលបានឃើញបាទនៅទាំងធ្វើរបស់លោកនាយករងសាលាវិទ្យាល័យហ៊ុនសែនសរិភពរួចមកក៏ត្រូវបានបន្ទទីអប្រងយុវជននិងកីឡាខាត់កណ្ដាលបានហៅលោកនាយកសាលាវិទ្យាល័យហ៊ុនសែនសរិភពជួបប្រជុំពិភាក្សាជាមួយនឹងគណៈគ្រប់គ្រងបានដោយបាទយើងយងតាមករណី Facebook មួយដែលមានឈ្មោះថាមហាគ្រួសារតខ្មៅបានបានឲ្យដឹងថាអសូមគោរពឯកឧត្តមលោកជំទាវថ្នាក់ដឹកនាំជាពិសេសបងប្អូនមហាគ្រួសារតខ្មៅទាំងអស់ជាទីគោរពបាទអសូមគោរពបកស្រាយបាទបន្ទាប់ពីផ្ទុះបាទនៅវីដេអូក្នុងបណ្ដាញសង្គម Telegram បាទមន្ទីរអប់រំយុវជននិងកីឡាខេត្តកណ្ដាល បានជួបប្រជុំពិភាក្សាជាមួយនឹងគណៈគ្រប់គ្រងវិទ្យាល័យហ៊ុនសែនសេរីភាព។បាទបន្ទាប់ពីជួបប្រជុំពិភាក្សារួចមនទីបាទបានដាក់កលការ៣ចំណុចធំៗជូនគណៈគ្រប់គ្រងសាលាមានដូចតទៅបាទ។ទី1បាទត្រូវបង្កើនគុណភាពអប់រំឲ្យបានកាន់តែប្រសើរឡើង។ ទី2ត្រូវអបរំណែនាំបងប្អូនដោយមិនប្រើអង្គហ៊ុនសាទុះអចេតនាក្តីបាទចេតនាក្តីបាទទី3បាទអញ្ជើញអ្នកអាជីពបងស្រី3អ្នកបាទសូមទុះសូមអញ្ជើញបាទអ្នកអាជីពបងស្រីពាក់ព័ន្ធបាទមកជួបពិភាក្សាបកស្រាយណែនាំឲ្យបានជ្រាប បាទជាទីបញ្ចប់លោកនាយករងបាទមានប្រសាសន៍ថាមកដល់ពេលនេះម៉ោង5:40នាទីលោកមិនតวนពិសារអាហារថ្ងៃត្រង់ណឡាយទេបាទដោយសារតែរឿង២ព្រឹកមិញបាទបាទទន្ទឹមនឹងការបាយឃ្លៀយនៅវីដេអូបាទលោកនាយកសាឡាវីទៅលើសាស្ត្រៃដូចនេះក៏មានមតិរបស់អាហាជនជាច្រើន បានលើកឡើងដូចគ្នាបាទជាក់ស្ដែងក៏មានម្ចាស់ករណី Facebook មួយដែលមានឈ្មោះថាបារតថាបារតថាឆេងក៏បានបង្ហោះសារថាលោកនាយកវិទ្យាល័យហ៊ុនសែនសេរីភាពបាទលោកស្លូតទេគាត់មិននិយាយច្រានទេមិនដូចព័ត៌មានចេះតែផ្សាយនោះទេបាទករណីព្រឹកថ្ងៃ14ខែ9 2022 មកពិសេសនៅ3ខែទៀតបានប្រឡងបាក់ឌុបបាទសិស្សសិស្សអត់រៀននាំគ្នាគោះបាទគោះឲ្យទុកអនុសាសវរិ។បាទក្រសួងខំពន្យាពេលប្រឡងឲ្យរៀនបែរជាធ្វើទាំងមើលបែបនេះដាក់សិស្សបាទសុំទោសធ្វើទាំងមើលបែបនេះ បាក់កាដែលលោកនិជមកធ្វើនេះដើម្បីចង់ឲ្យសិស្សល្អបាទប្រឡងទទួលបាននិទេសល្អប្រុសជាសាលាមួយធ្លាប់មានកេរឈ្មោះល្អដែរបាទសូមលោកអ្នកដែលមុននឹងខមមិនបាទក្នុងការបាទក្នុងបណ្ដាញសង្គមបាទគូពិចារណាព័ត៌មានពិតផងសូមអរគុណបាទបាទអញ្ចឹងគេ ពិចារណាបាទទៅតាមវីដេអូឃ្លីបបាទມັນពិចារណាទៅតាមដែលបងប្អូនសរសេរទេបាទអញ្ចឹងវីដេអូឃ្លីបបាទគឺមើលទៅដូចជាគ្មានការកាត់តអីទេបាទអញ្ចឹងយើងឃើញថាតង្វើដែលលោកគ្រូបាទនិយុរងម្នាក់នេះធ្វើទៅលើសិស្សមើលទៅដូចជាឆ្កងដែរបាទដូចជាឆ្កងបាទគឺគាត់មិនសមធ្វើបែបនេះបាទចំពោះបាទអឺ បាទកូនសះទេបាទសះស្រ័យទៀតបាទបាទអញ្ចឹងគួរតែមានការបាទសុំតោះឬមួយក៏យ៉ាងម៉េចបាទសម្រួលជាមួយអាណាជាបាលនិងកូនសះហ្នឹងតើបាទបាទយើងនិយាយយកទៅត្រូវក៏វាវាមិនកើតដែរបាទប្រសិទ្ធថាវីដេអូនេះមកគេមើលឃើញទូទាំងប្រទេសទៅហើយបាទវីដេអូឃ្លីបនេះបាទគឺផ្សព្វផ្សាយពេញបណ្ដាញសង្គមតែម្ដងបាទហើយនិយាយយកទៅក៏វាមិនកើតដែរបាទ បាទអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនទុកជាលោកតាទាំងអស់សូមជួយចុច subscribe ដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានបទមានថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា